ូមជម្រាបសួរខ្ញុំបាទពិសិដ្ឋសូមនាំមកជូននូវចំណេះដឹងថ្មីមួយទៀតពីកម្មវិធីតើអ្នកដឹងទេប្រជាជនកម្ពុជាមានមោទនភាពចំពោះប្រាសាទអង្គរវត្តដែលជាសំណង់សាសនាធំជាងគេនៅលើពិភពលោករូបប្រាសាទអង្គរវត្តស្ថិតនៅលើទង់ជាតិខ្មែរជាមួយសតវត្សរ៍មកហើយប្រាសាទអង្គរវត្តបានទាក់ទាញភ្ញៀវទេសចររាប់លានអ្នកឲ្យមកទស្សនាប្រទេសយើងសំណួរថ្ងៃនេះគឺតើហេតុអ្វីបានជាគេសាងសង់ប្រាសាទអង្គរវត្តបច្ចុប្បន្ននេះមនុស្សជាច្រើននិយាយអំពីអង្គរវត្តគឺសំដៅទៅលើប្រាសាទជាង100ដែលស្ថិតនៅលើតំបន់មួយនៅក្នុងខេត្តសៀមរាបប៉ុន្តែអង្គរវត្តគឺសំដៅទៅលើប្រាសាទមានកំពូល5គ្របដណ្ដប់ទៅលើប្រាសាទផ្សេងទៀតចាប់តាំងពីសតវត្សរ៍ទី9ព្រះមហាក្សត្រខ្មែរជាច្រើនព្រះអង្គបានសាងសង់ប្រាសាទរាជវាំងនិងទីក្រុងក្បែរក្បែរនានាព្រះអង្គជ្រើសរើសយកខេត្តសៀមរាបពីព្រោះដីតំបន់នោះមានជីជាតិងាយស្រួលការពារនិងអាចទំនាក់ទំនងជាមួយពិភពខាងក្រៅបានតាមរយៈទន្លេសាបនិងបឹងទន្លេសាបប៉ុន្តែគម្រោងទីក្រុងមិនស្ថិតក្រោមជំរឿនដំបងរបស់ព្រះអង្គនោះទេព្រះមហាក្សត្រចង់ឲ្យប្រាសាទរបស់ព្រះអង្គបង្ហាញអំពីឥទ្ធិពលរបស់អាណាចក្រខ្មែរចំពោះប្រទេសក្រោមចំណុះសម្ព័ន្ធមិត្តនិងសត្រូវពួកទ្រង់ជឿថាមជ្ឈបាយប្រាសាទបំផុតក្នុងការទាក់ទាញចំណាប់អារម្មណ៍នោះគឺការសាងសង់ប្រាសាទធំអមដោយចម្លាក់ស្រស់ស្អាតពួកទ្រង់បានប្រមូលទាហាននិងជាងចម្លាក់ច្រើនក្នុងនោះមានទេសករមួយចំនួនផងដែរមកចូលរួមសង់ប្រាសាទថ្មរាប់លានតោនត្រូវបានគេដឹកជញ្ជូនពីកន្លែងកោះថ្មដែលមានចម្ងាយ40គីឡូម៉ែត្រពីកន្លែងសាងសង់នៅពាក់កណ្ដាលដើមសតវត្សទី11ព្រះបាទសូរ្យវរ្ម័នបានចាប់ផ្ដើមសាងសង់ប្រាសាទអង្គរវត្តដែលជាប្រាសាទធំជាងគេបង្អស់នាសម័យបុរាណព្រះមហាក្សត្រត្រូវគេមើលឃើញថាមានទំនាក់ទំនងរវាងអាទិទេពនិងមនុស្សតាមរយៈការសាងសង់ប្រាសាទនិងការធ្វើពិធីសាសនានៅក្នុងប្រាសាទទាំងនោះព្រះមហាក្សត្របានធ្វើការបួងសួងសុំឲ្យទឹកដីមានភាពសម្បូរសប្បាយប្រជាជនធ្វើស្រែចម្ការបានល្អមិនមានជំងឺដង្កាត់ផ្សេងៗជៀសផុតពីភាពរាំងស្ងួតនិងការឈ្លានពានប៉ុន្តែទស្សនិកជនដឹងទេថាមានប្រជាជនធម្មតាដែលរស់នៅបែបសាមញ្ញនៅក្នុងទីក្រុងប្រាសាទនោះចម្លាក់រាប់ពាន់នៅលើជញ្ជាំងប្រាសាទបង្ហាញអំពីជំនឿបែបហិណ្ឌូនិងសកម្មភាពនៃការរស់នៅប្រចាំថ្ងៃដូចជាការនេសាទប្រជល់មាន់ឡើងដើមឈើនិងបោកចំបាប់វាមិនមានភាពអ្វីខុសគ្នាពីទីក្រុងរបស់យើងនាពេលបច្ចុប្បន្ននេះទេចំណេះដឹងថ្មីៗនឹងនាំមកជូនលោកអ្នកនៅក្នុងកម្មវិធីតើអ្នកដឹងទេនាពេលឆាប់ៗខាងមុខនេះ